គឺជាភាពរបស់ស្អាតមួយទួឆាញ់ហើយមិនបាក់មុខបាំងថ្មីបាក់មុខបាំងបាក់ថ្មីរស្អាតតែដំបូងស្អាតតែជួយស្ដីយ៉ាត់ធ្លាក់ផង